សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តជាទីមេត្រីចាខណៈពេលនេះផងដែរនាងខ្ញុំសូមលើកយកនៅអត្ថបទព័ត៌មានថ្មីមួយមកជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់និងទស្សនាកំសាន្តផងដែរអត្ថបទព័ត៌មានថ្មីនេះគឺមានចំណងជើងថាព្រឺរោមបរិសសង្ហាម្នាក់ចាប់ស្ដេចពុះវែកពីក្បាលកំពូលពឹសសាហាវបំផុតលើលោកយកទៅចិញ្ចឹមឲ្យស្ដាប់បង្គាប់ដោយសត្វចិញ្ចឹមជាការពីពេលថ្មីៗនេះកាសែតបរទេសបានចុះផ្សាយពីបុរសម្នាក់ដែលមានឈ្មោះថាអាយហៃបេប៊ីស្ថិតនៅក្នុងខេត្តរាវជាប្រទេសឥណ្ឌូនេស៊ីចាប់ពុះវែកដែលមានពឹសខ្លាំងបំផុតហើយមានប្រវែងវែងជាងគេនៅលើពិភពលោកចំនួន2ក្បាលដោយមួយក្បាលមានប្រវែង3ទៅ4ម៉ែត្រដោយដៃទទេហើយបានយកទៅធ្វើជាសត្វចិញ្ចឹមរបស់ខ្លួនក្រោយពីពួកវាបានចូលទៅចឹកអ្នកភូមិម្នាក់ក្រោយមកបរិសម្នាក់នោះបានចិញ្ចឹមសត្វពស់វែកទាំង2ក្បាលនោះរហូតស្ដាប់តាមបញ្ជារបស់គាត់ដោយសត្វចាឆ្កែអញ្ចឹងដែរចាបាត់ស្ដាប់តាមការរៀបរាប់របស់បុរសម្នាក់នោះបានរៀបរាប់ប្រាប់ថាពីដំបូងឡើយពេលចិញ្ចឹមពស់ទាំងពីរក្បាលនេះគាត់ធ្លាប់ត្រូវពស់ចឹកជាច្រើនដងផងដែរតែមិនអីគាត់បានបញ្ជាក់ថាពឹសពស់វែកទាំងពីរនេះសាហាវណាស់អាចធ្វើឲ្យសត្វដំរីដ៏ធំស្លាប់បានជាចុងក្រោយគាត់បានឆ្លើយមួយម៉ាត់ដើម្បីបញ្ចប់ចំណល់របស់មនុស្សជាច្រើនថាប្រសិនបើពស់វែកចឹកឬខាំគាត់គាត់មានអារម្មណ៍ថាដូចស្រមោចខាំអញ្ចឹងចាគឺពិតជាអស្ចារ្យណាស់សម្រាប់បរិសចាម្នាក់ដែលគាត់យកពស់វែកពីក្បាលទៅចិញ្ចឹមដែលជាពស់ចាកំពូលពស់សាហាវបំផុតនៅលើពិភពលោកយើងនេះផងដែរចាយកទៅចិញ្ចឹមឲ្យស្ដាប់បង្គាប់ដោយសត្វចិញ្ចឹមដទៃទៀតដែរសម្រាប់អត្ថបទនេះផងដែរក៏សូមបញ្ចប់ទៅត្រឹមប៉ុណ្ណឹងសូមអរគុណរលកាតាមដានស្ដាប់និងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់សូមប្រិយមិត្តជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវអត្ថបទព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសសូមអរគុណសូមគោរពលា